មន្ត្រីធនធានទឹកចុះពិនិត្យវឌ្ឍនភាពគម្រោងអភិវឌ្ឍសំណង់ស្ទាក់ទឹកកំពង់គោនៅថ្ងៃពុធទី26 ខែមីនា ឆ្នាំ 2025 មន្ត្រីក្រសួងធនធានទឹកនិងឧតុនិយមបានចុះពិនិត្យវឌ្ឍនភាពនៃគម្រោងអភិវឌ្ឍសំណង់ស្ទាក់ទឹកកំពង់គោស្ថិតក្នុងភូមិកំពង់គោលើឃុំកំពង់គោស្រុកកំពង់ស្វាយខេត្តកំពង់ធំក្រសួងធនធានទឹកបានឲ្យដឹងថាគម្រោងនេះចាប់ផ្ដើមអនុវត្តកាលពីខែឧសភាឆ្នាំ 2024 ហើយគម្រោងនឹងបញ្ចប់នៅក្នុងខែមេសាឆ្នាំ 2026 ខាងមុខការងារសំខាន់ៗរបស់គម្រោងរួមមាន 1. សំណង់ទំនប់ស្ទាក់ទឹកកំពង់គោប្រវែង 260 ម៉ែត្រ 2. សំណង់បញ្ចេញបញ្ចូលទឹកនិងគ្រប់គ្រងចំនួន 47 កន្លែងចាប់ពីសំណង់ស្ទាក់ទឹកកំពង់គោរហូតដល់ស្ទឹងស្លាប់ 3. ប្រឡាយពង្វាងទឹកស្ទឹងស្លាប់ប្រវែង 30 គីឡូម៉ែត្រក្នុងទំនប់ទំហំ 6 ម៉ែត្រ មាត់លើទំហំ 60 ម៉ែត្រ បាតក្រោមទំហំ 20 ម៉ែត្រ និងមានសំណង់សិល្បការចំនួន 117 កន្លែង មានសមត្ថភាពពង្វាងទឹកបានប្រមាណ 300 ម៉ែត្រគូបក្នុង1 វិនាទី ក្នុងឱកាសនោះដែរមន្ត្រីនៃក្រសួងធនធានទឹកបានស្នើដល់ក្រុមការងារសាងសង់សូមបន្តយកចិត្តទុកដាក់ខ្ពស់លើគុណភាពសំណង់អនុលោមសមស្របទៅតាមបទដ្ឋានបញ្ចែកទេសដែលបានចែងក្នុងកិច្ចសន្យានិងជំរុញអនុវត្តការងារឲ្យសម្រេចបានតាមការគ្រោងទុកព្រមទាំងសំណូមពរទៅដល់អ្នកពាក់ព័ន្ធបន្តចូលរួមសហការឲ្យបានជិតស្និទ្ធដើម្បីឲ្យដំណើរការសាងសង់សម្រេចបានជោគជ័យប្រកបដោយប្រសិទ្ធភាពខ្ពស់